សូមគោរពជម្រាបសួរប្រិមត្តទូរទស្សន៍កិច្ចជួនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះនៅរាត្រីថ្ងៃច័ន្ទដើមសប្តាហ៍ថ្ងៃទី10ខែកក្កដាឆ្នាំ2023វត្តមាននៅក្នុងបន្ទប់ផ្សាយនៅក្នុងរាត្រីនេះមានអ្នកខ្ញុំយ៉ាមស្រីនៅជាមួយនឹងលោកសេងប៊ុនលេងបាទលោកលោកស្រីនិងកញ្ញាប្រិមត្តទូរទស្សន៍កិច្ចជួនជាទីគោរពនិងជាទីមេត្រីឥឡូវ បាទលោកលោកស្រីនិងកញ្ញាប្រិមត្តទូរទស្សន៍កិច្ចជួនជាទីគោរពនិងជាទីមេត្រីឥឡូវយើងផ្ដើមព័ត៌មានជាតិជាដំបូងតែម្ដងព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបាទសម្តេចយាងជាព្រះរាជាធិបតីក្នុងព្រះពិធីបុណ្យរុក្ខទិវាបាទ9កក្កដានៅស្ថានីយ៍ដាំឈើមសៅក្រដាស់ហ៊ុនសែន ស្ថិតនៅក្នុងឃុំក្រាំងល្វាស្រុកសាមគ្គីមានជ័យនៃខេត្តកំពង់ឆ្នាំងបាទយើងនឹងអញ្ជើញដង្ហែព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថរោត្តមសីហមុនីព្រះមហាក្សត្របាទនៃព្រះរាជាណាចក្រកម្ពុជានាឱកាសនោះរួមមានសម្តេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភាសម្តេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភា សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រះញាតវង្សានុវង្សថ្នាក់ដឹកនាំសង្ឃអិសរជនជាថ្នាក់ដឹកនាំក្រសួងស្ថាប័នជាតិអង្គទូតនានាប្រចាំនៅកម្ពុជាកងកម្លាំងប្រដាប់អាវុធថ្នាក់ដឹកនាំនិងមន្ត្រីរដ្ឋបាលថ្នាក់ជាតិថ្នាក់ដឹកនាំនិងមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព្រមទាំងប្រជាពលរដ្ឋជាច្រើនពាន់នាក់ ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានមានព្រះរាជអង្ការអំពាវនាវដល់ប្រជាពលរដ្ឋឲ្យបន្តចូលរួមការពារព្រៃឈើនិងសត្វព្រៃគ្រប់ប្រភេទដើម្បីធានាធនធានទាំងនេះសម្រាប់កូនចៅជំនាន់ក្រោយនិងសូមឲ្យប្រជាពលរដ្ឋយកចិត្តទុកដាក់ធ្វើកសិកម្មចម្រុះឲ្យអស់សក្តានុពលដែលមានតាមសហគមន៍ដោយពំបាច់ពឹងតែលើផលនៃអនុផលព្រៃឈើឡើយ ជាមួយគ្នានេះអង្គព្រះមហាក្សត្រក៏អំពាវនាវឲ្យជនរួមជាតិបន្តដាំដើមត្នោតដែលជារុក្ខជាតិអត្តសញ្ញាណជាតិនិងដើមឈើកម្រផ្សេងទៀតផងដែរទស្សនិកជនឥឡូវនេះសូមស្ដាប់នឹងទេសនាព្រឹកបន្ទូលបន្តទៀតរបស់សម្តេចព្រះបរមនាថរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា ថឹកក្នុងបរិបត្តិនេះខ្ញុំព្រះករុណាខ្ញុំសូមអំពាវនាវចំពោះព្រះសង្ឃអាជ្ញាធរដែនដីវិស័យឯកជននិងបងប្អូនជនរួមជាតិនៅទូទាំងប្រទេសសូមព្រះមេត្តានិងមេត្តាចូលរួមដាំដើមឈើគ្រប់ប្រភេទឲ្យបានច្រើនក្នុងនោះក៏មានដើមថ្លោតដែលជារុក្ខជាតិតំណាងអត្តសញ្ញាណជាតិយើងដើមឈើទៀលដើមគគីរជាដើមលក្ខណៈ នៅតាមទីវត្តអារាមទីសាធារណៈរមណីយដ្ឋានដងផ្លូវលំផ្លូវជាតិដងប្រឡាយភូមិឋាននានានិងភ្លឺស្រែចំការដើម្បីបំពេញតម្រូវការផលព្រៃឈើនិងសហគមន៍នានាបាទទូរទស្សន៍កិច្ចជួនជាទីគោរពសូមបញ្ជាក់ថាបាទសួនរុក្ខទិវាឆ្នាំនេះមានទំហំ10ហិកតានិងត្រូវដាំកូនឈើជាច្រើនប្រភេទដូចជាកូនធ្នង បាទជ្រេះគិនិនក្រញូងស្ដៅនិងកងោកបាទស្របជាង10000 ហិកតាកិច្ចត្រឹមឆ្នាំ2023នេះពិធីបុណ្យរុក្ខទិវាត្រូវបានរៀបចំ23លើកនៅក្នុងខេត្តក្រុងចំនួន14ដោយបានបង្កើតជាសួនរុក្ខទិវាទំហំ462ហិកតាព្រឹត្តិការណ៍រុក្ខទិវាក៏បានបង្កើតឲ្យមានចលនាស្រឡាញ់ព្រៃឈើនិងដាំកូនឈើក្នុងចំណោមសាធារណជន ដែលបានបង្កើតជាចំការឈើជាង85000ហិកតានិងសួនសាធារណៈនិងសួនឯកជនជាច្រើនទៀតផងដែរ